ទេសភាពពេលព្រឹកព្រលឹមពិតជាស្អាតមែនបងប្អូនទាំងអស់គ្នានេះជាការធ្វើដំណើរទៅរកទីតាំងថតដែលពួកយើងកំពុងតែថតកុនអញ្ចឹងហើយចេញមកពីព្រលឹមឃើញទេសភាពស្រស់ស្អាតភ្លៀងខ្លះខ្លះផងហើយនឹងជាពិសេសពន្លឺព្រះអាទិត្យអូយរះមកស្អាតមែនទែនហ្មងឥឡូវយើងបានមកដល់ដីផ្ទះដែលត្រូវថតកុនហើយបងប្អូនទាំងអស់គ្នាហើយឃើញថាទីធ្លាដីផ្ទះនេះគឺធំទូលាយស្អាតណាស់បងប្អូនហើយខ្ញុំឃើញដើមឈើធំធំតិចស្រួលចឹងហើយក៏ពេញចិត្តហើយក៏ថតលេងដោយសារកូនគាត់មកតាមប៉ាគាត់ដែរប៉ាគាត់មកថតកុនចឹងគាត់មកតាមចឹងហើយក៏ថតលេង កូនកូនអត់ចូលទៅក្នុងទេខ្លាចរំខានប៉ាប៉ាថតអញ្ចឹងហើយមកលេងខាងក្រៅហើយឃើញថាដីធ្លាទីធ្លាទីនេះគឺស្រស់ស្អាតហើយត្រជាក់ស្រួលហ៎អញ្ចឹងហើយអត់ឲ្យវិរិយាចូលក្នុងខ្លាចគាត់លោឡារំខានប៉ាគាត់អញ្ចឹងហើយនាំមកលេងខាងក្រៅទេសភាពខាងក្រៅដើមឈើខាងក្រៅគឺស្អាតមានដើមអាស័យនេះខ្ញុំឃើញវារៀងមានកង់កង់ថ្នាំងវាស្អាតក៏នាំវិរិយាមកដើរមើលទេសភាពកូនអ្នកពេញខ្លះដូចជាវិរិយាគាត់អត់សូវបានឃើញដើមឈើអស់ហ្នឹងឯងអញ្ចឹងហើយនាំឲ្យគាត់ស្គាល់ថានឹងជាដើមអីអត់តន់ស្គាល់ដើមអាស័យអញ្ចឹងនាំឲ្យស្គាល់ដើមអាស័យហើយដើមអាស័យវាមុតអញ្ចឹងហើយគាត់អត់ដឹងថាដើមអាស័យហ្នឹងវាមុតគាត់ចូលមកពេលខ្ញុំនាំវិរិយាទៅកន្លែងណាមួយខ្ញុំតែងតែបង្រៀននិងប្រាប់គាត់ឲ្យស្គាល់ដើមឈើថានេះគេហៅថាដើមឫស្សីក៏ប៉ុន្តែយើងតែងនាំគ្នាហៅពាក្យថាអាស័យអាស័យអញ្ចឹងហើយគាត់ថាម៉ាក់មិនបាននាំគ្នាហៅអាស័យប៉ុន្តែម៉ាក់ថាឫស្សីអញ្ចឹងខ្ញុំប្រាប់គាត់ថាពាក្យឫស្សីគឺយើងសរសេរតែដល់ពេលយើងនាំគ្នានិយាយជាពាក្យជាភាសាយើងនាំគ្នាហៅអាស័យអាស័យនឹងឯងជាពាក្យនិយាយកាត់អញ្ចឹងពេលយើងសរសេរយើងសរសេរថាដើមឫស្សីអញ្ចឹងដល់កន្លែងណាបង្រៀនកន្លែងហ្នឹងអញ្ចឹងកូនកូនតតែយើងបង្រៀនបដើជួបអីបង្រៀននឹងជួបអីបង្រៀននឹងអញ្ចឹងមិនគាត់ដឹងតែមិនអញ្ចឹងទេអត់ស្គាល់ឥឡូវឃើញអាដើមឫស្សីនេះវាស្អាតហ៎អញ្ចឹងហើយថត ពុកម៉ែបងប្អូន ស្គាល់ ខ្លាចណាស់ពុកម៉ែបងប្អូន អូយបាយបងប្អូនមកមើលទាំងអស់គ្នាមើល ពុកម៉ែបងប្អូនមកមើលទាំងអស់គ្នាមើល ពុកម៉ែបងប្អូនដឹងថានេះស្អីគេអត់ពុកម៉ែបងប្អូននេះដើមស្អីគេ ដើមអីអ្នកសួរអត់ស្គាល់ថាដើមអីផងដឹងដើមអី ណា ដើមអី ដើមចេក ដើមចេកអូស្គាល់ដែរចានេះដើមអីគេវិទ្យានេះដើមអីគេនេះដើមអីគេណាដើមអីហ្នឹងដើមអីគូតធំហ៎ដើមអីគូតធំហ៎មើលមើល ប្រហែលជាដើមស្វាយ ហ៎ដើមអី អាចដើមប្រហែលជាដើមដូង នេះប្រហែលជាដើម វីមើ ប្រហែលជាដើមដូងណានោះមិនដើមដូងទេ ដើមដូងហ្នឹងឯងបងប្អូនហើយវាដើមដូងក៏បាន ដើមដូង អូយ